សូមជម្រាបសួរបងប្អូនទាំងអស់នៅ SK Media ថ្ងៃនេះខ្ញុំមានឱកាសនឹងជម្រាបជូនមួយឆ្នាំអឺរំលឹកវិញ្ញាណក្ខន្ធរបស់លោកវិជ្ជបណ្ឌិតកែមលីដែលឃាតកម្មបានសម្លាប់គាត់ក្នុងរយៈពេល1ឆ្នាំកន្លងមកហើយយើងទាំងអស់គ្នាបានប្រារព្ធធ្វើបុណ្យនៅថ្ងៃទី9ខែ7ឆ្នាំ2017ទីកន្លែងនៅវត្តពុទ្ធរាំងសី159 Clark Road Springvale ហេតុនេះខ្ញុំសូមអញ្ជើញអស់លោកលោកប្រុសលោកស្រីទាំងអស់មកចូលរួមកម្មវិធីលោកបណ្ឌិតកែមលីឲ្យបានកោះកទាំងអស់គ្នាយើងនឹងមានការស្ដាប់អ្នកដែលមានវិភាគមកពីប្រទេសកម្ពុជាដូចជាលោកប៉ាងមុនទៀងលោកមឿងដុល្លារហើយមានលោកជុនច័ន្ទបុតក៏មានចូលរួមក្នុងនោះដែរហើយជាពិសេសយើងមានការទេសនាដោយបដិគុណសានសុជាហេតុនេះសូមឲ្យបងប្អូនយើងទាំងអស់គ្នាមេត្តាចូលរួមឲ្យបានកោះកនេះជាទឹកចិត្តរបស់បងប្អូនដែលជាអ្នកស្នេហាជាតិព្រោះបណ្ឌិតកែមលីក៏បានពលិកម្មជីវិតគាត់ដោយសាសនាដៃស្នេហាជាតិហេតុនេះសូមបងប្អូនទាំងអស់អញ្ជើញឲ្យបានកោះកឲ្យបានចូលរួមច្រើនយើងខ្ញុំសង្ឃឹមទុកជាមុនថាបងប្អូនមុខជានឹងចូលរួមនឹងក្នុងកម្មវិធីនេះហេតុនេះសូមលោកអស់លោកទាំងអស់ចូលរួមហើយនឹងចូល share នឹង SK Media ឲ្យបានច្រើនដើម្បីយើងផ្សព្វផ្សាយព័ត៌មានយើងឲ្យបានទូលំទូលាយសូមអរគុណ SK Media.